សូមនិយាយតាមពិតរបស់សាស្ត្រាចារ្យទេសម្រាប់នៃយ៉ាងរបស់ថ្ងៃល្អដើម្បីស្ដាប់នៅព្រះសង្ឃចារិកាគ្រប់គ្រប់គ្នាអនុមោទនីព្រះមង្គលធំជាកោចៃព្រះវិន័យគិរិយាធំព្រះសតិយាសារំព្រះអភិធម្មជាពេលដល់ទៅបានឃើញសម្រស់លោកវិជ្ជាគ្រប់ព្រះអង្គឃើញទេនិយាយគាត់ចង់ឃើញប្រពាក់លោកហ្នឹងហើយត្រូវការសុខភាពទាំងមូលអស់
ចាំមកនឹងចាំបានអីចាំបានអត់ចាំបានឲ្យណាគេចាំយើងធ្វើបន់គឺមិនមែនសម្រាប់អ្នកតតែគេគឺធ្វើបន់សម្រាប់ខ្លួនចាំថ្ងៃនេះយើងបានចូលរួមពីបន់មួយទៅសាច់ជានេះបន់តាមរិទ្ធិសច្ចៈនិពតតាមគឺជាជាសមេលីជាមិត្តធម៌មកយូរហើយតែតោនៅតែជាមិត្តធម៌ចិត្តឯងដល់ត្រង់នៅពុទ្ធសាសនាត្រង់ដល់ធម៌ទៀតទៅយើងសិនបើយើងតបានស្ដាប់ធម៌ទេការធ្វើទានរបស់យើងអត់សិនមានតម្លៃការរក្សាសិលរបស់យើងក៏អត់សិនមានតម្លៃដែរចឹងគឺអាស្រ័យធម៌ទីបានជាព្រះសម្មាសម្ពុទ្ធក៏អត់ត្រូវសិក្សាសតិទានណាធម៌ទានណាជីនេតេជាណេតេបងជាណេតេតែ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 ធម៌មិនមែនមានតម្លៃដូចយើងគួរតែថ្លៃថាប៉ុណ្ណេះវត្តមានវត្តធម៌មកកិត្តិយសនិមន្តងារពីព្រះអង្គទៅនៅសូមបាយណាបាយណាចូលរៀនអូអុយមកឃើញចាំតែមើលទៅមកគុំមកនេះថានេះគ្រូគៀបបាយសូមតាមយ៉ាងពីលើសិនអន្តរអង្គការពេលអើទៅអើកំពុងតែហាមានម្លឹងល្អសូមអរគុណទីអើអង្គទូនិមន្តអមុននេះគឺបានវិស្វាគឺអង្គទូឆောင်းហើយមេត្តាបងប្អូនសូមអរគុណទីនេះអង្គទូឆောင်းហើយមេត្តានេះនឹងខាងដើមគេតាមចែកឲ្យក្រុមស្រីយុវជនហើយនេះសូមនេះសូមណែលោកចាក់អូស្រងមុនជើងមកបងប្រុសបន្តគឺបងប្រុសហើយនេះតែតាមវត្តបង្កត្រង់ឧស្សាហ៍ជំនួសណាតាមសម្ភារវត្តនេះបន្តទីអឺបន្តមកទៀតលោកកូននៃសីហាលោកឈើលោកកៅអីរបស់ខ្ញុំបានពួតណាសម្ភារវត្តនេះអរិយសង្ឃឯណា
បរិសំពិសេយយតេកណៃយបុគ្គលបំផសាមានអន្ត្រីរងបាយមានមន្តើគឺរៀនគៀតិកលាយមន្តសានបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រាប់ដោយគង់ទាំងឡាយក៏ច្រើនជាព្រះសង្ឃមានអាសវៈធម្មមានគឺថាជាព្រះថ្លៃណាស្រាប់ខ្ញុំប្រកាសរងណាសូមប្រាំថ្វាយបង្គំនៅអរិយសង្ឃនោះបាទសូមអរគុណសំខេបនៅក្នុងសំខេបរបស់ហើយដល់ទីឯងនៅក្នុងទីបងតាសូមអរគុណទេសំគមីសកលមរតកានគេណៃដល់សំតន្ត្រីយោសំដើមឡាបហើយណៅគនេឯណៃតែសំតិបាទដល់ណាសូមណែកូនចាន់សីហាហ្នឹងមេប្រយោគចំកដាលគេកងចំកដាលទាំងអស់សូមអរគុណបងប្អូនទាំងអស់ដែលបានចូលរួមសកម្មភាពនេះ។